ត្រាំថាជានិច្ចកាលវាមានតម្រូវការសម្រាប់ទីតាំងល្អមានន័យថាវាមាន demand and supply តម្រូវការនៃការផ្គត់ផ្គង់អញ្ចឹងទីតាំងល្អតែងតែមានតម្រូវការចង់ថាអញ្ចឹងយើងបង្កើតការផ្គត់ផ្គង់តែមាន demand តែមាន demand អញ្ចឹងយើង supply ទៅអញ្ចឹងផ្គត់ផ្គង់ទៅហើយមនុស្សជានិច្ចកាលគឺបងតម្លៃលើសទីផ្សារតម្លៃលេខ1សម្រាប់ទីតាំងលេខ1ចឹងយើងត្រូវគិតឲ្យផុតពីអង្គប់មើលតែតម្លៃអចលនទ្រព្យទូទៅនៅក្នុងទីផ្សារអចលនទ្រព្យមូលដ្ឋានហើយមានចន្ទៈបងលើស overpay ហើយបើសិនការបង់លើនឹង overpay មកនឹងវាធានាមានន័យថាកុំឲ្យយើងមើលតែទីផ្សារអចលនទ្រព្យរួមមើលតែហ្នឹងមើលរួមមើលមួយប៉ុន្តែសម្ដៅមួយទៀតមើលតាមពិសេសព្រោះอะไรរួមវាគិតតម្លៃរួមដូចតំបន់អញ្ចឹងគេគិតតម្លៃតំបន់តម្លៃរួមរបស់តំបន់ប៉ុន្តែចេញពីតំបន់នៅក្នុងតំបន់ហ្នឹងវាមានอะไรខ្លះវាពិសេសវាអស្ចារ្យចង់និយាយថាយើងអាចដាក់លើសនឹងដល់50ដងទៅ100ដងលើសតម្លៃ50% ទៅ100% លើសតម្លៃទីផ្សារទៀតឲ្យតែទីតាំងនឹងវាល្អវាអស្ចារ្យហើយវាធានានៅអ្នកទិញល្អអ្នកជួលល្អហើយធានាថាយើងនឹងបានចំណេញចោលអញ្ចឹងមើលតម្លៃរួមក្នុងតំបន់មួយប៉ុន្តែមួយទៀតអាចលនទ្រព្យនៅក្នុងតំបន់ហ្នឹងគឺវាមានតម្លៃអត់ដូចគ្នាទាំងអស់ព្រោះកន្លែងខ្លះវានៅទីតាំងពិសេសមែនទែនអញ្ចឹងវាតម្លៃលើសគេចង់និយាយអញ្ចឹងបើយើងទៅទិញយើងទិញនៅបើសិនជាការទិញហ្នឹងយើងធានាយើងប្រកាសនឹងចិត្តថានឹងបានចំណេញលើសពីតម្លៃដែលទិញចង់ថាចឹងហើយមួយយ៉ាងវិញទៀតអ្វីដែលហៅថាតម្លៃទីផ្សារទូទៅនឹងនៃអចលនទ្រព្យនឹងត្រូវគណនាទៅលើមូលដ្ឋានព័ត៌មានទូទៅដែលមានកម្រិតតាក់ទងទៅនឹងតំបន់ជិតខាងទាំងមូលចឹងដូចនិយាយមិញចឹងគេឧទាហរណ៍តំបន់ភ្នំពេញថ្មីគេវាយមកប្លុកទៅតម្លៃប្រមាណតំបន់ពោះភ្នំពេញថ្មីទៅឈ្មួញនឹងមកប្លុកប្រមាណ1ការ៉េដល់តំបន់មកខាងវែងស្រីហ្នឹងមកប្លុកប្រមាណទៅខាងចងចៅហ្នឹងមកប្លុកប្រមាណប្លុកមួយមកដល់តំបន់កណ្ដាលក្រុងភ្នំពេញហ្នឹងគឺ1ការ៉េប្រហែលជាងគេវាយតម្លៃជាប្លុកចឹងប៉ុន្តែដល់អចលនទ្រព្យមួយនៅក្នុងប្លុកមួយហ្នឹងវាមានអចលនទ្រព្យខុសគ្នាទៀតតម្លៃចង់ថាចឹងហើយចឹងកំពុងតែទៅលើព័ត៌មានតម្លៃទូទៅតាមប្លុកហ្នឹងហើយដែលមានទំហំគួរចង់បានហើយនឹងទីតាំងល្អជាងចង់និយាយថាចលនទ្រព្យមួយវាមានទំហំខុសគ្នាទំហំខ្លះគួរចង់បានហើយទំហំខ្លះវានៅទីតាំងល្អប៉ុន្តែទំហំវាអត់ល្អចឹងហើយជួនកាលវានៅទីតាំងល្អជាងក្នុងប្លុកទាំងមួយតែវាទីតាំងល្អជាងអញ្ចឹងយើងអាចបង់លើស50% ទៅ 100% ដើម្បីយកអចលនទ្រព្យល្អនឹងនៅក្នុងទីតាំងអស្ចារ្យប៉ុន្តែវាមានតម្លៃបើសិនជាអចលនទ្រព្យនឹងអនុញ្ញាតឲ្យយើងតាក់ទាញបានអ្នកទិញល្អឬអ្នកជួលល្អបើសិនជាយើងអាចកែលម្អទីតាំងហ្នឹងមានតម្លៃកម្រិតអតិបរមាចេញពីទីតាំងហ្នឹងអានេះខ្ញុំសម្រួលហើយគោលការណ៍ទី3គឺរបស់4យ៉ាងដែលត្រាំស្វែងរកនៅក្នុងទីតាំងមួយអញ្ចឹងចំណងជើងខ្ញុំអានសិនទី1 great view ទេសភាពល្អ
What Trump lie based about the location on which he built Trump World Tower was the potential for a stunning view over the East River. Without that, he would not have bought the property. In fact, you were also an important factor behind the success of his 44th Street building, great view of New York Harbor from the upper floor. Trump Tower with overlook Central Park. Trump International Hotel and Tower also overlooking Central Park, and his Wayside Tower that overlook the Hudson River. For a small investor, good view may mean something slightly different and more modest, but just as important to the value of property. For example, a modest residential building may have view onto a grove of trees at the back of the property. Turning them into a park-like setting could raise the value of the building. In one of his buildings, Trump went so far as to cut like a window hole out of the existing structure to enhance the building view of Central Park. The importance of view depends on the particular use of the property you have in mind. Certainly nobody wants to live near a dump site or sewage treatment plant, but a quiet street is a good view for a modest residential building. At a minimum, look for a view that is compatible with the lifestyle of the occupant or your property, and you have passed the view requirement. អ្វីដែលត្រាំចូលចិត្តជាងគេបំផុតអំពីទីតាំងដែលត្រូវដែលគាត់សង់ត្រាំ World Tower នោះគឺសក្តានុពលសម្រាប់ទេសភាពអស្ចារ្យនៅតាមដងទន្លេបើអត់មានទេសភាពនោះទេគាត់មុខតែនឹងមិនទិញទ្រព្យនោះទេម្យ៉ាងការពិតទេសភាពក៏ជាកត្តាសំខាន់នៅពីក្រោយជោគជ័យនៃអគារWall Street ទី40របស់គាត់ផ្លូវទី40របស់គាត់គឺទេសភាពអស្ចារ្យនៃកំពង់ផែNew York Harbor ដែលមើលពីជាន់ខាងលើតាម Tower ដែលមើលទៅឃើញសង្ត្រាផាកសួនធំនោះ Trump International Hotel ទីនេះសន្តានគារ Trump International ហើយនឹង Tower ក៏មើលទៅឃើញសង្ត្រាផាកហើយ Tower ខាងលិចរបស់គាត់ដែលមើលទៅឃើញទន្លេហាក់សាំងសម្រាប់អ្នកវិនិយោគិនទូទេសភាពល្អអាចមានន័យជាអ្វីមួយខុសប្លែកតែបន្តិចបន្តួចប៉ុណ្ណោះហើយរឹតតែតិចតួចទៅទៀតធម្មតានោះប៉ុន្តែសំខាន់បន្ថែមទៅលើតម្លៃរបស់ទ្រព្យជាឧទាហរណ៍អគារលំនៅឋានធម្មតាអាចមានទេសភាពមើលទៅឃើញគុម្ពឈើទូចនៅខាងក្រោយអចលនទ្រព្យនោះដោយកាច់ដូរបង្វិលវាឲ្យទៅជាស្តង់ដារមើលទៅដូចជាសួនអាចលើកតម្លៃរបស់អគារនោះអគារមួយក្នុងចំណោមអគាររបស់គាត់ Trump ក្នុងចំណោមអគារមួយនៃអគារទាំងឡាយរបស់គាត់ Trump ទៅរហូតដល់កាត់ប្រអួចប្រហោងប្រអួចធំចេញពីរចនាសម្ព័ន្ធដែលកំពុងមានស័ក្តិដើម្បីលើកតម្កើងទេសភាពរបស់អគារទៅលើសង្ត្រាផាកសារៈសំខាន់នៃទេសភាពផ្អែកទៅលើការប្រើប្រាស់ពិសេសនៃអគារដែលលោកអ្នកមាននៅក្នុងគំនិតប្រកបណាស់មាននរណាម្នាក់ចង់រស់នៅក្បែរកន្លែងចាក់សម្រាមឬក៏រោងចក្រដែលមានប្រព្រឹត្តកម្មបង្ហូរលូសំអុយប៉ុន្តែគឺជាផ្លូវស្ងាត់ស្ងៀមប៉ុន្តែផ្លូវស្ងាត់ស្ងៀមគឺទេសភាពល្អសម្រាប់អគារលំនៅឋានមធ្យមក្នុងកម្រិតអបរិបមាការស្វែងរកទេសភាព
ស្របស៊ីគ្នាទៅនឹងស្ទីលជីវិតរបស់អ្នកកាន់កាប់អចលនទ្រព្យហើយលោកអ្នកត្រូវអនុម័តនៅសេចក្តីតម្រូវខាងទេសភាពវេជ្ជខណ្ឌនេះគឺទេសភាពហើយត្រាំមុនទិញអចលនទ្រព្យគឺត្រាំគិតទៅលើទេសភាពវាបន្ថែមតម្លៃលើអចលនទ្រព្យហើយត្រាំគិតបានលើកឧទាហរណ៍ប្រមាណដែលត្រាំអាគាររបស់ត្រាំដូចជាត្រាំ Wall Tower អញ្ចឹងគឺគិតទៅលើទេសភាពហើយដែលWall Street Building 40 Wall Street Building របស់គាត់គឺអាគារនៅ40 Wall Street ហ្នឹងគឺទេសភាពកំពង់ផែក្រុងញូវយ៉កមើលពីជាន់លើហើយបើត្រាំ Tower គឺទេសភាពទៅសង្ត្រាផាកសួនធំហើយសន្តាគារត្រាំ International Hotel ហើយ Tower ហ្នឹងមើលទៅឃើញ Central Park ដែរហើយ West Side Tower មើលទៅឃើញទន្លេហាក់សាន់ហើយអញ្ចឹងអានេះក៏លើកឧទាហរណ៍ដែលត្រាំទិញគឺត្រាំគិតទៅលើទេសភាពចង់ថាចឹងហើយអាហ្នឹងមួយទៀតកិច្ចសានុភាព prestige Trump also look for location that have prestige and in the case of Trump World Tower he liked the prestige of having a building next to the United Nations Trump knew that many governments would be eager to buy luxury apartments for their senior diplomats across the street from the United Nations building. Trump Tower has a 50th Avenue address, which is very prestigious as is the Wall Street address or the Trump building at 40 Wall Street. A small investor purchasing a real estate parcel should consider whether or not the location or the address is desirable for the people you intend to attract. If your target is high income friendly, then you have to buy in an area that already contains luxury residency. If your intended target is middle income friendly or low income friendly, pick an area considered to be desirable among members of that group. គោលការណ៍ទី2តារាំគិតពីកិត្យានុភាពតារាំរើសយកទីតាំងណាដែលមានកិត្យានុភាពហើយនៅក្នុងករណីនៃត្រាំ Wall Tower ហ្នឹងគឺគាត់ចូលចិត្តទៅលើកិត្យានុភាពអាគារហ្នឹងនៅជាប់ទីស្នាក់ការអង្គការសហប្រជាជាតិនៅក្រុងញូវយ៉កហ្នឹងអញ្ចឹងគាត់រើសអាកន្លែងណាដែលអង្គការសហប្រជាជាតិនៅញូវយ៉កគឺវានេះជាងគេគឺវាអីគេវាកិត្យានុភាពលើសគេព្រោះកន្លែងបណ្ដុំដែលប្រមុខរដ្ឋាភិបាលទៅប្រជុំនៅហ្នឹងហើយអ្នកការទូតទៅប្រជុំនៅហ្នឹងអញ្ចឹងវាមានកន្លែងណាខ្លាំងលើសនឹងទៀតអញ្ចឹងបានត្រាំរើសយកទីតាំងហ្នឹងហើយសង់ត្រាំ World Tower ហើយតែពិតត្រាំទិញសម្រាប់លំនៅឋានសម្រាប់ប្រមុខរដ្ឋាភិបាលអីមកហ្នឹងអ្នកការទូតទៅនៅហ្នឹងហើយនៅរុក្ខាវិថីទី5អានឹងត្រាំ Tower មានកិត្យានុភាពខ្លាំងកន្លែងរុក្ខាវិថីទី5ហ្នឹងបើគិតទៅដូចនៅកន្លែងដុំបឹងកេងកងអីមិនហ្នឹងម្ដុំផ្លូវលេខ1អីចឹងទៅអញ្ចឹងអានោះគឺកន្លែងអ្នកធំកន្លែងមានកិត្យានុភាពត្រាំទិញត្រាំ Tower ហ្នឹងអាហ្នឹង
mình tên nó cứ đầm bòn để thay trên kia nơi cả đá cầm New York nơi Manhattan hay nhà viên dục tân tôi để tinh cái chọc cho là con nó cua tay bị chặn là thật titan rư cỏ xây than để dương tình nó sầm đập nè na để dương chọn cái tiền bởi vật nặng lơ cứ dương cái tiền từ lơ nó phần này sầm đập viên dục tân tôi cần chỉ từ từ vật nặng cả đà nâng vật nặng bạc khai chấm nấu tiệp bạc chấm nấu tiếp nâng vật nặng bạc chấm nấu mặt sùng chân dương mưa sẽ là mưa titan tam vật nặng bờ đầm bòn nâng bình từ đời vật nặng chấm nấu tiếp chân dương xong aki chấm nấu tiếp từ xong aki chấm nấu khô sầm lạp nhẹ nhiên không kịp mình phải nói gì chân dương xong hết bó cháo là hay sầm nè chấm nấu tiếp của có ở nơi đây có mình lùi bom này chân bờ đầm bòn na dương xong sầm lạp nè chấm nấu tiếp đầm bòn nâng bình từ đời nè chấm nấu tiếp dương xong aki nè chấm nấu tiếp từ bà đầm bòn này chúng nó một chung xong này là một chung chúng nó một chung chân thật chân hay bờ Trump còn xong nơi New York nơi Manhattan sầm đậm nè chúng nó buồn mò phố ấy về chia cả lại để P4-02 để mua tờ ta tờ America từ New York này hay ta từ New York kia từ Manhattan này Manhattan nơi cả là hay nước chung mình bị phục vụ nét miền hay là Manhattan thì từ ông ca sạp chỉ chia đây từ mưa hay bị chết ông ca sạp chỉ chia hay chứ kia Trump nên là này chẳng nên nhóc cầu New York nó nét miền chia ra thì nó trong thay chẳng hay hay mới biết grow potential sắc đan được phun lụt any real estate acquisition by Trump must have some growth potential or it won't pick his interest. The most important question to be answered are: will this investment keep up with changing time? Will rent keep up with inflation? Is the area stable, getting better, or deteriorating? Any serious investor in real estate should be asking and answering the very same question if you expect to be successful. One of the best places to look for undervalued property is in marginal area that are near very successful location. លទ្ធកម្មអចលនទ្រព្យអីក៏ដោយត្រាំណាមួយដោយត្រាំត្រូវតែមានសក្តានុពលលូតលាស់ឬបើមិនចឹងទេវាមិនធ្វើឲ្យត្រាំចាប់អារម្មណ៍ទេចំណោទធំសំខាន់បំផុតដែលត្រូវឆ្លើយសំណួរហុកសំខាន់បំផុតដែលត្រូវឆ្លើយនោះគឺថាតើវិនិយោគទុននេះនឹងបន្តនឹងឡើងបន្តឡើងថ្លៃឬទេជាមួយនឹងការប្រែប្រួលពេលវេលាតើថ្លៃឈ្នួលនឹងបន្តឡើងទេឬជាមួយនឹងអតិផរណាតើតំបន់នឹងស្ថិរភាពឬទេកាន់តែល្អជាងមុនឬក៏ធ្លាក់ចុះអាក្រក់ជាងមុនអ្នកវិនិយោគិនមកចាត់ណាក៏ដោយនៅក្នុងអចលនទ្រព្យនឹងចោទសួរហើយនឹងឆ្លើយនៅសំណួរដូចគ្នានឹងតែម្ដងបើសិនជាលោកអ្នករំពឹងចង់ជោគជ័យទីតាំងមួយកន្លែងមួយក្នុងចំណោមកន្លែងល្អបំផុតដែលត្រូវស្វែងរកនោះគឺអចលនទ្រព្យដែលមានតម្លៃទាបស្ថិតនៅតំបន់ក្បែរដែលនៅជិតទីតាំងជោគជ័យបំផុតland banking may be appropriate in many cases. Land banking is buying land on the theory that in time it's going to go up in value, perhaps because it's in a strategic location. Meanwhile, you are going to pay the tax and other carrying charge on it. To the extent you have no offsetting income, that's your investment.
You may not intend to develop it or build on it yourself. Your intention may be to own it until the value of its location increase. In New York City, a good example of land banking might be acquiring an existing parking lot in the midst of surrounding underutilized pasture. Your immediate intention might be to continue the property interim use as a parking lot until a more profitable use comes into use. ធានាគារដែលឲ្យលុយខ្ចីដីអាចសំរុំនៅក្នុងករណីខ្លះក្នុងករណីជាច្រើនការផ្ដល់លុយធានាគារទៅឲ្យខ្ចីលើដីគឺការទិញដីតាមទ្រឹស្ដីដែលថាពេលខ្លះវាដីនឹងឡើងថ្លៃប្រហែលជាដោយសារតែវាស្ថិតនៅក្នុងទីតាំងយុទ្ធសាស្ត្រជាមួយគ្នានេះលោកអ្នកនឹងត្រូវបង់ពន្ធហើយនឹងរែកពន្ធថ្លៃការប្រាក់ទៅលើដីក្នុងកម្រិតទំហំដែលលោកអ្នកមិនមានចំណូលទូទាត់សងនោះគឺជាវិនិយោគទុនរបស់លោកអ្នកអាចមិនមានបំណងអភិវឌ្ឍវាឬសង់វាដោយខ្លួនឯងទេបំណងរបស់លោកអ្នកប្រហែលជាត្រូវធ្វើជាម្ចាស់លើដីទាល់តែតម្លៃរបស់ទីតាំងនឹងកើនឡើងនៅក្នុងទីក្រុងញូវយ៉កឧទាហរណ៍ដ៏ល្អនៃការធានាគារឲ្យលុយខ្ចីដីអាចលទ្ធកម្មទៅលើដីឡូសម្រាប់ចំណតដែលកំពុងតែមាននៅកណ្ដាលនៅក្នុងចំណោមកញ្ចប់ដីដែលមិនត្រូវគេប្រើប្រាស់នៅព័ទ្ធជុំវិញបំណងភ្លាមរបស់លោកអ្នកអាចបន្តប្រើប្រាស់បណ្ដោះអាសន្នរបស់ទ្រព្យជាដីឡូជាដីចំណតទាល់តែមានការប្រើប្រាស់ប្រកបដោយចំណុចណាមួយកើតចេញជារូបរាងឡើង Land banking is always a risky investment, but one that can be extremely profitable if you get it right. It's a good idea to go into land banking with money you are willing to lose or tie up for a long time. It works especially while when there is an area or neighborhood that is in transition or it looks like it's in transition. For example, you see a depressed area and an area not far away which is starting to flourish, being rebuilt and on the rise. You might say to yourself, hey, I could buy here why it's cheap, because sooner or later the growth will come my way and I want to be there when it happens. So you buy on the theory that there will be an uptick at some time in the foreseeable future. You never know how long it will take for that to occur. You have no control over if it happens or when it happens. However, one thing is for sure, the earlier you buy it, the cheaper the price and conversely the later you buy it. Once the growth in the neighborhood get hot, the higher the price. ការខ្ចីលុយធនាគារទិញដីជានិច្ចកាលគឺជាវិនិយោគទុនហានិភ័យប៉ុន្តែជាវិនិយោគទុនមួយដែលអាចរំពឹងទុកថានឹងបានផលចំណេញបើសិនជាលោកអ្នកទីត្រូវវាជាគំនិតល្អដែលត្រូវចូលទៅក្នុងវិនិយោគដីជាមួយលុយធនាគារដែលលោកអ្នកមានឆន្ទៈនឹងខាតបង់ឬចងជាប់ខ្លួនរយៈពេលយូរវាដំណើរការ
នៅពេលដែលមានតំបន់មួយឬក៏អ្នកជិតខាងដែលស្ថិតនៅក្នុងធុរកិច្ចហ្នឹងឬក៏មើលទៅដូចជានឹងស្ថិតនៅក្នុងធុរកិច្ចហ្នឹងជាឧទាហរណ៍លោកអ្នកអាចមើលឃើញតំបន់អស់សង្ឃឹមមួយហើយតំបន់ហ្នឹងមិនឆ្ងាយពីមិនឆ្ងាយពីទីដែលចាប់ផ្ដើមដុះដាលវិសិទ្ធកំពុងត្រូវសង់ឡើងហើយកំពុងតែរះឡើងនោះទេលោកអ្នកអាចនិយាយទៅកាន់ខ្លួនលោកថាខ្ញុំអាចទិញទីនេះបានក្នុងគណៈពេលវានៅថោកពីព្រោះថាមិនយូរមិនឆាប់ការរីកលូតលាស់ហ្នឹងនឹងមកដល់ទីនេះហើយខ្ញុំចង់នៅទីនេះនៅពេលដែលវាកើតឡើងដូច្នេះលោកអ្នកទិញតាមទ្រឹស្ដីហ្នឹងថាដែលវាពីនឹងមានពលឺរះឡើងនៅពេលណាមួយនៅអនាគតដែលអាចមើលឃើញបានលោកអ្នកមិនដែលដឹងថាមិនដឹងជាដរាបថាតើពេលណាវានឹងកើតឡើងរឿងនោះកើតឡើងពេលណាទេលោកអ្នកពុំមានការគ្រប់គ្រងទៅលើថាតើវាកើតឡើងឬកើតឡើងឬអត់ឬពេលណាវាកើតឡើងនោះទេទោះយ៉ាងនេះក៏ដោយរឿងមួយគឺប្រកបកាលណាលោកអ្នកទិញវាឆាប់តម្លៃនឹងកាន់តែថោកហើយផ្ទុយទៅវិញកាលណាទិញវាយូរតម្លៃនឹងកាន់តែថ្លៃនៅពេលដែលការដុះដាលនៅតំបន់ក្បែរខាងនឹងឡើងក្តៅតម្លៃកាន់តែឡើងខ្ពស់ចំណុចនេះចង់និយាយថាពេលដែលត្រាំធ្វើលទ្ធកម្មអចលនទ្រព្យគឺត្រាំប្រមាណមើលថាតំបន់ហ្នឹងពេលគាត់ទិញហើយនឹងមានសក្តានុពលឡើងថ្លៃអត់ទើបត្រាំទិញបើគាត់គិតទៅថាវាអត់អាចឡើងថ្លៃមួយទេក៏អត់ទិញទេហើយសំណួរសំខាន់ដែលយើងត្រូវចប់សួរសំណួរសំខាន់ដែលយើងត្រូវចប់សួរគឺចប់សួរឲ្យឆ្លើយថាតើវិនិយោគទុនហ្នឹងអាដែលយើងដាក់ទិញហ្នឹងវានឹងបន្តឡើងថ្លៃអត់ទៅថ្ងៃមុខទៅហើយបើថ្លៃឈ្នួលវាអាចដំឡើងបានអត់ជាមួយអតិផរណាចង់និយាយថាអារឿងតំបន់ហ្នឹងវាឡើងថ្លៃអត់ទៅថ្ងៃមុខអាហ្នឹងមួយប៉ុន្តែថ្លៃឈ្នួលវាឡើងថ្លៃអត់ជាមួយអតិផរណាចង់ថាតំបន់ខ្លះអតិផរណាមានន័យថាលុយចុះថោកបើលុយចុះថោកមានន័យថាយើងត្រូវតែបង់ច្រើនថ្លៃឈ្នួលត្រូវតែដំឡើងលុយវាថោកបើថ្លៃឈ្នួលត្រូវតែដំឡើងលុយវាថោកអញ្ចឹងចាយខ្លះយើងដំឡើងអត់រួចទេព្រោះជាពិសេសអ្នកធ្វើការបណ្ណាកដាលពាក់ខែងាប់តែប៉ុណ្ណឹងហើយដំឡើងថ្លៃឈ្នួលមានលុយណាប៉ុន្តែអាហ្នឹងបើយើងយកប៉ុណ្ណឹងលុយវាថោកទៅទិញអីវាអត់បានអញ្ចឹងយើងត្រូវដំឡើងដល់ដំឡើងនេះតំបន់ហ្នឹងអត់មានលទ្ធភាពជួលឡើងថ្លៃទេព្រោះអីអ្នកធ្វើការពាក់ខែងាប់ហើយនឹងបណ្ណាអ្នកក្រចឹងទៅពេលវិនិយោគត្រូវមើលថាក្រៅពីតំបន់ហ្នឹងវាឡើងថ្លៃអត់ប៉ុន្តែនៅពេលដែលលុយចុះថោកអតិផរណាហ្នឹងតើយើងអាចដំឡើងបានអត់ជាមួយអ្នកមានអាចដំឡើងបានព្រោះលុយគេខ្វះ